ដីក្រូម៉េចអភិវឌ្ឍជាមួយរូបមន្តកាន់តែល្អ Complete Nutri បន្ថែមអាហារសរសៃដល់ពីរប្រភេទ DHA ច្រើនជាងមុនវីតាមីនសារធាតុរ៉ែច្រើនប្រភេទនិងមានជាតិដែកដីក្រូជួយដល់ការអភិវឌ្ឍពេញលេញរបស់កូនអ្នក